សពថ្ងៃមនុស្សយើង depression ហ្នឹងកាន់តែខ្លាំងគាត់មិនដឹងថាដោះស្រាយមិនទេគាត់ទៅរក psychology គាត់ទៅរក counseling តែទាំងអស់គ្នាទាំង psychologist ទាំង counseling ហ្នឹងអ្នកពិគ្រោះយោបល់អ្នកដោះស្រាយផ្លូវចិត្តហ្នឹងគាត់កើតទុក្ខដែរគាត់មានវិធីសាស្ត្រគាត់រៀនមកច្រើនគាត់ចេះតែប្រាប់ចេញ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 ប៉ុន្តែខ្លួនគាត់ក៏កើតទុក្ខដែរអ្នករៀនចិត្តសាស្ត្រនៅនេះខាងចិត្តសាស្ត្ររៀនហើយចង់បញ្ចប់ស្លាប់ខ្លួនទាំងពីរព្រោះអីព្រោះចិត្តសាស្ត្រនោះអត់បានយកចិត្តមែនទែនមករៀនដូចមេគាពុទ្ធទេបូកគុណគូគុណគូតរូបសាស្ត្រហ្នឹងហើយជាមួយនឹង culture ជាមួយស្អីទៀងផ្ទាត់ទៅស្អីស្អីពាក់ព័ន្ធនឹងអា immune system ហ្នឹងគិតតែហ្នឹងច្រើនពេកអត់រៀនពីចិត្តសុទ្ធដូចពុទ្ធទេយូរយូរ stress រៀនយូរទៅ stress យូរយូរទៅរកតម្លៃអីគ្មានអញ្ចឹងតម្លៃអីគ្មានចុះឡើងចុះឡើងស្លាប់ខ្លួនទាំងពីរញាតិញោមប្រាប់មុនចឹងតួ stress ហ្នឹង stress ពេញពិភពលោកឥឡូវណា stress ពេញពិភពលោកហើយរឿងមេរោគនឹងវាកើតឡើងចឹងទៀតមកភ័យខ្លាចស្លាប់ខ្លាចឆ្លងខ្លាចនោះខ្លាចនោះតួខ្លាចហ្នឹងគឺសិតតែតួអកុសលមានសុខអីពេលយើងខ្លាចហ្នឹងមានសុខណាចិត្តឃើញទេ?